ទៅទី3នៅក្នុងរដូវរងចាំជាពេលវេលាដើម្បីបង្ហាញអំណរសប្បាយរួមជាមួយព្រះនាងម៉ារីជាមូលហេតុនៅក្នុងទំនុកដំកើងថ្ងៃនេះយើងបានជារៀងទំនុកដំកើងរបស់ព្រះនាងម៉ារីដើម្បីចូលរួមនៅក្នុងអំណរសប្បាយដ៏ពិសេសដែលព្រះនាងម៉ារីបានទទួលនៅពេលព្រះនាងម៉ារីដឹងថាពិតមែនគាត់ទៅជាមាតារបស់ព្រះជាម្ចាស់នឹងទៅចែកអំណរសប្បាយនេះរួមជាមួយយាយអេលីសាបេតថ្ងៃនេះជាពេលវេលាសម្រាប់យើងដែរតែយើងធ្វើដូចម្តេចដើម្បីចែករំលែកអំណរសប្បាយនៅក្នុងបរិយាកាសនៅក្នុងស្ថានភាពនៃពិភពលោករបស់យើងសពថ្ងៃនិងជាពិសេសនៅក្នុងសង្គមខ្មែររបស់យើងបានស្ដាប់នៅក្នុងអត្ថបទគម្ពីរដំណឹងល្អអំពីទូនីតិអំពីបេសកកម្មរបស់លោកយ៉ូហានមានប្រសាសន៍ថាខ្ញុំជាសំឡេងបរមម្នាក់ដែលស្រែកនៅក្នុងវាលរហោស្ថានថាចូលតម្រឹងថ្វាយផ្លៅទៅព្រះអម្ចាស់ជាពេលវេលាដើម្បីសួរតើយើងជាព្រះសាគុំកាតូលិកតើយើងជាគ្រីស្ទបរិស័ទនៅលើទឹកដីប្រទេសកម្ពុជាជាពិសេសនៅក្នុងភូមិភាគភ្នំពេញតើយើងធ្វើដូចម្តេចដើម្បីទៅជាសំឡេងរបស់ព្រះជាម្ចាស់នៅក្នុងសង្គមរបស់យើងបច្ចុប្បន្ននេះដោយសារសពថ្ងៃយើងជួបគ្នាយ៉ាងច្រើនមិនបានដោយសារសពថ្ងៃយើងដូចជាកាត់បន្ថយយ៉ាងច្រើនសកម្មភាពរបស់យើងដូចជាសកម្មភាពសាសនាដូចជាបិទសាលារៀនដូចជាបិទកន្លែងជួបគ្នាហាត់ប្រាំងផងដែរពីយប់មិញម៉ោង5ល្ងាចខ្ញុំថានៅក្នុងរហូតខ្វះខ្យល់ខ្វះអុកស៊ីហ្សែនដូច្នេះខ្ញុំបានចេញជីកង់នឹងខ្ញុំជីកង់នៅកាន់លេខនៅក្នុងភូមិភ្នំពេញថ្មីសែងសុខពេលជីកង់នៅនោះខ្ញុំឃើញជីក្រុងដែលកំពុងរីកចម្រើនរបៀបផ្សេងពីពេលកណ្ដាលជីក្រុងភ្នំពេញឬកាន់ទន្លេមេគង្គទន្លេសាបយើងនៅកាន់នេះតាមពិតនៅកាន់លេខនៃភ្នំពេញថ្មីពីដើមជាភូមិខ្មែរធម្មតាដែលមានផ្ទៃឈើដែលមានវាលស្រែហើយសពថ្ងៃវាលស្រែបន្តិចម្ដងអស់ហើយគេចាក់ដីគេសាងសង់មានបរិយាខ្លះផ្ទៃល្វែងខ្លះជួនកាលផ្ទៃល្វែងតែ1ប្លង់2ប្លង់ហើយនៅពេលកណ្ដាលយើងឃើញផ្ទះខ្មែរធម្មតាពីសម័យដើមពេលយើងដើរកាន់នោះយើងឃើញកំពុងសាងសង់សាលារៀនថ្មីដោយសារប្រជាជនមូលគ្នាយ៉ាងច្រើននៅកាន់នោះយើងឃើញកំពុងសាងសង់វត្តពុទ្ធសាសនាយ៉ាងច្រើនដែរនឹងទូលំទូលាយដើម្បីឲ្យពុទ្ធបរិស័ទអាចមានកន្លែងដើម្បីថ្វាយបង្គំនិងចូលជាប្រចាំនៅក្នុងបុណ្យនានាតាមពុទ្ធសាសនាក៏មកខ្ញុំឮសំឡេងបងអោបី10000អោបី10000បងអោបី10000ខ្ញុំតើសំឡេងគេពិតតាមពិតតែមីក្រូដែលកំពុងថ្លែងផ្សាយហើយពេលខ្ញុំឃើញជីវិតនេះធម្មតាខ្ញុំបានសួរខ្លួនឯងហើយខ្ញុំធ្វើយ៉ាងម៉េចដើម្បីថ្លែងព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំធ្វើយ៉ាងម៉េចដើម្បីបដូរសក្ខីភាពអំពីព្រះយេស៊ូវដែលកំពុងយាងមកនៅក្នុងបរិយាកាសថ្មីនៃទីក្រុងភ្នំពេញនិងដូចជានៅក្នុងប្រទេសកម្ពុជាទាំងមូលនៅពេលស្ដាប់បេសកកម្មរបស់លោកយ៉ូហានខ្ញុំបានជាសំឡេងបរមម្នាក់ដែលស្រែកនៅវាលរហោស្ថានវាលរហោស្ថានជាកន្លែងមួយដែលអត់មានអីសោះមានតែដីខ្សាច់មានតែសត្វដេរ៉ាឆានខ្លះមានសត្វពស់មានដើមមួយម្ដងអត់សូវមានមនុស្សដែលរស់នៅក្នុងវាលរហោស្ថានពេលដូចជាលោកយ៉ូហានបាទីទៅស្រែកព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅកន្លែងណាមួយដែលអត់មានមនុស្សសោះសពថ្ងៃនៅក្នុងសង្គមយើងមនុស្សច្រើនណាស់ប៉ុន្តែតើសំឡេងរបស់យើងមិនមែនទៅជាសំឡេងដូចពីសម័យដើមទោះបីមនុស្សច្រើនក៏ដោយតែយើងធ្វើយ៉ាងម៉េចឲ្យគេស្ដាប់បានដែរពេលខ្ញុំឮបងអោបី10000មន់ស្រែ15000មន់ស្រែ15000ខ្ញុំឮច្បាស់ណាស់ហើយបើសិនបើខ្ញុំស្រែកដែរបងប្អូនអើយព្រះយេស៊ូវកំពុងយាងមកតើនរណាឮ
ta yen fe ya meit dan bei bedol sa kai piep ni te somnu del kiom tuk kiom an chang chlai na pel nang pon te somnu del kiom tuk dol presa kum ni mui no krom pum piep nom pen ta kon leng del yung no ti krong kdei no ti krong tmei kdei no krom pum del yemin presa kum do toi trobo yung ta yen fe dot me deit dan bei to ti som leng mui oi ke lu ban petmen prechimcha kompong yemo nang ti pise no krong a pariaka nang stan piep kopi do prambun del na enormo yung kat bontoi krup sakama piep del yon trotai mien no krong pelvelie do omno sabai nei roda rong cham do triem kluon prarubo noel e kiom deng bon pon del kompong zap kiom be do tia lokopuk bong srei kompong proi barom e pre lokabal pro barom chirantinke ta yen fe ei sa bon noel yen trokat fe tam kalatesa ponte prohel yen ban totul chomlai no knong atebotipi jo mien omno sabai chernit jo atitan a choptro jo o prekun prechimcha krup kalatesa te o e kiom chu ta tu be yung admin sat chup kni le pi ma peine tu be yung admin sat fe piti bonoel yang tum ko doi yen trotai tuk dungcha trobo yung vinyen robo yung problem robo yung ne knong kol downi omno sabai chernit atitan a choptro o prekun prechimcha ne knong krup kalatesa do saniti atasanyan robo yung che Chris Borisat tu be min panha ko doi tu be yung chup kni ko men ban dot yung tlop fe che ring hol chnam yung che prochiri nei segedei sonkem nang segedei sonkem ni yung trotai kapir tereksa doi deng ta no krom pipo plok min ko lang chiran del min panha klang chiang yung yang chngai na ye min covid mui no man prote min covid ro pon ro men ro tngai min ke slap ro pon ro men ro tngai ye min som nang dai dat sne yen trokatai triem klun dan bei rep chom plaut fai prechimcha doi totul vei del lokpol ban ye tngai ni e kiom ketani che kom lang mus ra pyung kom ri reang sakama pie probo previnien dovisot lai como yung ri reang sakama pie probo previnien dovisot lang munu yung min shbab munu yung min komnot munu yung min promdaing chiran ponte previnien dovisot kmin promdaing dot che yon toka tuk oi previen dovisot bon plus yung de be oi previen dovisot yung chol ne knong sakama piep ni mui nei presa kum robo yung ne knong roda rong cham ni ne knong bon noel kan muk ni dan be omno sabai del yung totul pi prechim chap toal watomin robo preong del yim mok ne knong pipo plok ni to ti omno sabai del yim min samate piep dan be chai krum laik chi mui bon po na etiet kiom mat min chomlai mui som rap pumpip nom pen yung tiang mul ponte kiom songkem le lokopuk mene kiom songkem le bongsrei mene kiom songkem le kanakamaka ni mui tam presa kum ni mui ta yen fedot medei komoi reang plau nei previen dovisot ta yen fedot medei dan bei o yen bonghain ta omno sabai robo yung katitan robo yung o prekun robo yung ne mien ne krong krup kalatesa tiepise ne krong kalatesa nei pacheboni to se yom tuk o yemin komnet ptoal klun o yemin komlang ptoal klun doi deng ta petmen yen trotai de ripchom yen trokatai ripchom top tang dot yen klop feu top tang rong pre Yesu proso top tang koleng ni mui tu be admin monu yang chiran del mokmel ponte top tang to top tang oit feu rong pre Yesu proso mui yang saat tampet ne krong popeni pi samai dam rong pre Yesu prosot men dol tngai del yung korup pre ometcha som dang pre on ku tngai del hauracha mok tvai bonkum dol pre Yesu ponte yung tuk dol tngai tipi nei kai pi tngai del pre Yesu bon hai tvai klun no vihir Jerusalem delta pre Yesu tie pre pon lu lokta Simeon ban keun pre son kruhai ai slab ban hai de chet chamni ki man chung dol pumpiep nom pen tiang mul oi tuk rong pre Yesu dol tngai tipi nei kai pi
ដើម្បីមានឱកាសច្រើនអត់មានសិទ្ធិជួបគ្នាលើ20នាក់ប៉ុន្តែឲ្យ1ម៉ោងមួយថ្ងៃឲ្យ20នាក់ទៅថ្វាយបង្គំដល់ព្រះយេស៊ូវទៅឲ្យយើងមានពេលប៉ុន្តែតុបតែងកាន់ក្រៅតុបតែងព្រះវិហាររបស់យើងតុបតែងព្រះសាគមនីមួយល្អប៉ុន្តែសំខាន់បំផុតឲ្យយើងតុបតែងដួងចិត្តរបស់យើងឲ្យយើងតុបតែងដួងចិត្តរបស់យើងដើម្បីទទួលស្វាគមន៍ព្រះយេស៊ូវយ៉ាងកក់ក្ដៅដើម្បីឲ្យអំណរសប្បាយដែលព្រះនាងម៉ារីមានខ្ញុំមានចិត្តអំណរសប្បាយពុនពេកណាស់ព្រោះខ្ញុំបានដឹងច្បាស់ថាព្រះអម្ចាស់ទ្រង់សង្គ្រោះឲ្យយើងតុបតែងដួងចិត្តរបស់យើងដោយរៀបចំចិត្តគំនិតរបស់យើងយ៉ាងពិចារណាយ៉ាងច្បាស់លាស់និងយ៉ាងសម្ដេចប៉ាបបានប្រកាសពីថ្ងៃទី8ខែ12កន្លងមកឲ្យយើងប្រារព្ធឆ្នាំសន្តាយូសេហ្វសម្រាប់21ឆ្នាំទោះជាយើងមានឱកាសយ៉ាងច្រើនដើម្បីគិតអំពីសន្តាយូសេហ្វទៀតប៉ុន្តែសន្តាយូសេហ្វជាឪពុកដែលនៅស្ងៀមស្ងាត់សន្តាយូសេហ្វជាឪពុកដែលសំឡេងមើលព្រះយេស៊ូវដែលបានប្រសូតហើយទោះជាប្រហែលឆ្នាំនេះយើងចូលរួមយ៉ាងជិតស្និទ្ធជាមួយសន្តាយូសេហ្វប្រហែលនៅក្នុងភាពស្ងៀមស្ងាត់មែននៅក្នុងរបៀបសំឡេងព្រះយេស៊ូវមែនប៉ុន្តែដោយពពេញដោយអំណរសប្បាយដោយដឹងថាពិតមែនព្រះសង្គ្រោះបានយាងមកហើយពិតមែនព្រះសង្គ្រោះកំពុងបំភ្លឺពិភពលោកយើងនិងបំភ្លឺជីវិតរបស់យើងដើម្បីឲ្យយើងអនុវត្តអ្វីដែលយើងស្ដាប់នៅក្នុងអត្ថបទជាមួយថ្ងៃនេះដែលលោកអេសាយបាននិយាយខ្ញុំបានទទួលព្រេងអភិសេកឲ្យនាំដំណឹងល្អទៅប្រាប់អ្នកដែលត្រូវគេជិះជាន់ជួយថែទាំអ្នកដែលបាត់ទឹកចិត្តព្រោះការប្រាប់ជូនជាប់ជាឆ្លើយថាពួកគេនឹងរួចខ្លួនហើយប្រាប់អ្នកជាប់ឃុំឃាំងថាពួកគេនឹងមានសេរីភាពព្រមទាំងប្រកាសពីឆ្នាំដែលព្រះអម្ចាស់សម្ដែងព្រះハរតីមេត្តាករុណានិងឆ្នាំនេះតាមរយៈឆ្នាំសន្តាយូសេហ្វយើងដឹងថាពិតមែននៅក្នុងពិភពលោករបស់យើងព្រះសាគមមានសមត្ថភាពដើម្បីបង្ហាញធម៌មេត្តាករុណានៅក្នុងគ្រប់ទីកន្លែងនិងជាពិសេសនៅលើទឹកដីរបស់យើងនៅប្រទេសកម្ពុជានិងលើសពីនេះទៀតនៅក្នុងភូមិភាគភ្នំពេញយើងទោះជាខ្ញុំសូមអញ្ជើញបងប្អូនទាំងអស់អធិដ្ឋានជានិច្ចការពារថែរក្សាសេចក្តីសង្ឃឹមជានិច្ចដើម្បីឲ្យព្រះវិញ្ញាណដ៏វិសុទ្ធឲ្យបំពេញបេសកកម្មដ៏ពេញលក្ខណៈកុំឲ្យយើងទៅជាឧបសគ្គយើងទូលងវោព្រះអង្គឲ្យព្រះអង្គធ្វើដំណើរជាមួយយើងពិតមែនយើងជាសំឡេងដែលស្រែកនៅក្នុងសង្គមរបស់យើងបច្ចុប្បន្ននេះថាចូលតម្រង់ផ្លូវថ្វាយព្រះជាម្ចាស់អាមែន